បាទសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Engineering Knowledge ហើយថ្ងៃនេះណាខ្ញុំនឹងមានអ្វីលើកយកមកបង្ហាញអ្នកនរគ្នាពីការតម្លើងកម្មវិធី Autodesk AutoCAD 2021កម្មវិធីនេះគឺជាកម្មវិធីមួយថ្មីរបស់ AutoCAD ដែលវាជាឆ្នាំចុងក្រោយហើយក៏វាជា version ចុងក្រោយដែរសម្រាប់អ្នកនរគ្នាយកទៅធ្វើការគូររូបកម្មវិធីនេះគឺវាមានសភាពប្លែកខុសពីកម្មវិធីversion ចាស់ៗណាការសូម្បីតែការ crack យ៉ាងជាដើមហើយនឹងមានលក្ខណៈបដូរការគូរអីតិចតួចដែរអញ្ចឹងបើអ្នកនរគ្នាចង់ដឹងពីរបៀបនៃការតម្លើងអូខេយើងទៅទស្សនាអ្នកនរគ្នាហើយអនុវត្តអ្នកនរគ្នាអូខេអញ្ចឹងអ្នកនរគ្នាមុននឹងតម្លើងកម្មវិធីសូមអ្នកនរគ្នាត្រូវមានកម្មវិធី software Autodesk 2021នេះផងបើសិនជាអ្នកនរគ្នាអត់ទាន់មានទេអ្នកនរគ្នាអាចចូលទៅមើលក្នុង description link នៅខាងក្រោមខ្ញុំបានដាក់ឲ្យ download អញ្ចឹងអ្នកនរគ្នាអាច download បានអត់បញ្ហាទេអញ្ចឹងទៅពេលអ្នកនរគ្នា download រួចរាល់ហើយគឺយើងធ្វើការ extract វាទាំងអស់យើង right click វាមកហើយយកពាក្យ extract here អូខេអញ្ចឹងវានឹង load folder នេះឲ្យយើងមួយអូខេរួចរាល់អញ្ចឹងអ្នកនរគ្នាចូលទៅក្នុង folder នេះមកដើម្បី install ទាំងអស់គ្នាបន្តមកទៀតវានឹងឃើញមាន file នេះមួយ AutoCAD 2021 64 bit នេះអ្នកនរគ្នា right click លើនេះមក right click and យកពាក្យ run បន្តមកទៀតអ្នកនរគ្នាចុច yes ហើយធ្វើការរងចាំបន្តិចវានឹង load ឲ្យបណ្ដោយចំណុចនេះអ្នកនរគ្នាត្រូវចុច OK អូខេអញ្ចឹងធ្វើការរងចាំរហូតដល់វាឲ្យរត់ឲ្យពេញហើយយើងចំពោះការតម្លើងកម្មវិធី AutoCAD 2021នេះគឺវាមានភាពប្លែកខុសពី2020ឬ2019 2020នេះគឺយើងអត់ធ្វើការ crack តាមដូចការយើង crack 2020ឬក៏2019 version ចាស់ទេគឺវាសភាពប្លែកខុសដាច់តែម្ដងវាស្តៀងទៅនឹងកម្មវិធី SketchUp ដែរ SketchUp 2021គឺវា crack ការតម្លើងការ crack គឺដូចគ្នាក៏ប៉ុន្តែចំពោះ interface និង icon គឺមានសភាពប្លែកខុសមានអារម្មណ៍ថាវា update ប្លែកជាងមុនតែខ្ញុំអត់ទាន់បានប្រើទេខ្ញុំបើអ្នកនរគ្នាចង់ដឹងពីរបៀបនៃការតម្លើង SketchUp 2021អ្នកនរគ្នាអាចស្វែងរកនៅក្នុង channel របស់យើងគឺមានជាវីដេអូអ្នកនរគ្នាអាចចូលទៅមើលបានហើយសូមជម្រាបម្ដងទៀតចំពោះអ្នកដែលក៏អត់ទាន់បាន subscribe លើវីដេអូនេះសូមជួយ subscribe ចុច like ផងអូខេចិត្តពេញហើយអូខេអញ្ចឹងវានឹង load ផ្ទាំងនេះឲ្យយើងមួយទៀតតិចទៀតវានឹង load ពាក្យឲ្យយើង install នេះបន្តទៅចំណុចនេះអ្នកនរគ្នាត្រូវចុចពាក្យ install ហើយចំណុចនេះដែរអ្នកនរគ្នាត្រូវចុចពាក្យ I accept យកពាក្យ next ត្រង់ចំណុចនេះចំពោះ version ចាស់អ្នកនរគ្នានឹងឃើញមានប្រភេទច្រើនណាស់តែចំពោះ version 2021នេះគឺមានតែមួយទេអញ្ចឹងយើងមិនចាំបាច់ទេយើងមិនចាំបាច់ប៉ះពាល់វាទេពួកហ្នឹងតែពួក browser នេះអីក៏យើងមិនចាំបាច់ប៉ះពាល់វាដែរយើងយកពាក្យ install តែម្ដងហើយមកដល់ចំណុចនេះគឺវាអាស្រ័យទៅលើ computer គ្រឿងម៉ាស៊ីនរបស់
ឬក៏ desktop ឬក៏ laptop របស់យើងថាវាលឿនប៉ុណ្ណាគឺកន្លែងហ្នឹងគឺវាលឿនដូចគ្នាបើសិនជាទំហំធំគឺត្រង់ចំណុចនេះគឺវានឹងលឿនទេតែមួយផ្លែតគឺពេញហើយតែចំពោះខ្ញុំគឺបើសិនមកខ្ញុំទូចអញ្ចឹងវាអាចនឹងប្រើពេលរងចាំ4ទៅ10នាទីដែរអញ្ចឹងណាគឺត្រង់នេះសម្រាប់ជាទូទៅខ្ញុំសង្កេតឃើញកន្លែងនេះវាយឺតតែកន្លែងកណ្ដាលហ្នឹងទេនេះគឺវាម្ដុំហ្នឹងគឺវា slow មែនតើយឺតហើយសង្ឃឹមថាកុំព្យូទ័រអ្នកទាំងអស់គ្នាអាចវាធំចឹងវាលឿនតែមួយផ្លែតអីគឺវានឹងពេញឲ្យយើងហើយតែសម្រាប់កុំព្យូទ័រខ្ញុំគឺវាទូចទំហំទូចអញ្ចឹងវាអាចប្រើពេលរងចាំតិចដែរអូខេអញ្ចឹងមកដល់ចំណុចនេះគឺវាពេញរួចរាល់ហើយអញ្ចឹងត្រង់ចំណុចនេះអ្នកនរគ្នាមិនចាំបាច់ចុចពាក្យ line ស្នាអីទេជាស្រ័យអ្នកគ្នាបិទតែម្ដងអូខេអញ្ចឹងគឺវានឹង load នៅនេះឲ្យយើងមួយជាកម្មវិធីអ្នកនរគ្នាអាចចូលទៅបើកមើលតែម្ដងក៏បានដែរចូល run ចូលយើងអាចចូលទៅបើកមើលសិនក៏បានអូខេមកដល់ចំណុចនេះអ្នកនរគ្នាមិនចាំបាច់ select ទេអ្នកនរគ្នាយក clear all យើងអត់មានយកអីទេណាយើងវាបើសិនជាជ្រើសរើសវានឹងពាក់ព័ន្ធនឹង version 2020អញ្ចឹងយើងនឹងក្នុងការពិបាកក្រេកអានេះសម្រាប់គ្រឿងខ្ញុំតែខ្ញុំសង្ឃឹមថាម៉ាស៊ីនរបស់អ្នកនរគ្នាមិនប៉ះពាល់ដូចអញ្ចឹងដែរទេអញ្ចឹងខ្ញុំ clear all ហើយខ្ញុំចុច OK បើសិនជាវា load អញ្ចឹងអ្នកនរគ្នាចុច clear all ក៏បានឬក៏មិនចាំបាច់ក៏បានដែរបើសិនជាវាអត់ load ទេមិនចាំបាច់ចុចក៏បានដែរអូខេមកដល់ចំណុចនេះអ្នកនរគ្នាយកពាក្យ skip យកពាក្យអ្វីក៏បានបិទតែមកក៏បានអត់បញ្ហាទេហើយវានឹង load ទាំងនេះមួយដើម្បីឲ្យយើងមកពេញអឺដើម្បីឲ្យយើងធ្វើការ crack ណាតែចំពោះ version 2021នេះគឺយើងអត់មានធ្វើការ crack តាមនេះទេគឺយើងមានវិធី crack ផ្សេងអ្នកនរគ្នាអាចចូលសាកមើលក៏បានដែរតែខ្ញុំអត់ចូលមើលទេហ្នឹងហើយគឺយើងចុចខ្វែងតែម្ដងទៅហើយយើងចុចចេញហើយយើងចុចប្រើធ្វើការ crack វិធី crack នេះអ្នកនរគ្នាមិនចាំបាច់ដូចបិទ antivirus ដូចមុននេះទេគឺងាយស្រួលក្នុងការមិនចាំបាច់បិទទេតែអ្នកនរគ្នាគ្រាន់តែចូលមក folder នេះមកហើយចូលពី fix ហើយអ្នកនរគ្នា copy file នេះហើយយកមកផាសក្នុង location យកពាក្យ replace and continue អូខេ
ចឹងអ្នកនរគ្នាអាចចូលទៅបើកមើលកម្មវិធីរបស់អ្នកនរគ្នាភាសាទៀតណាអូខេចឹងដល់ចំណុចនេះអ្នកនរគ្នាចុច skip ចឹងរួចរាល់លែងមានបញ្ហាអីទៀតហើយកម្មវិធីរបស់យើងគឺបាន crack គឺវាលេង load ផ្ទាំងមួយដើម្បីឲ្យយើងធ្វើការ crack ទៀតហើយគឺយើងអាចបើកប្រើការបានធម្មតាតែយើងចូលមកអូខេ license គឺយើងមានរួចរាល់អស់ដែរនេះ crack ធ្វើការ crack រួចរាល់ហើយអូខេរួចរាល់យើងចូលមកកំណត់ option របស់វាមកលំបានហើយយើងយកនេះជាទូទៅខ្ញុំតែងតែកំណត់អញ្ចឹងជារៀងរាល់ពេលអូខេអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណអ្នកនរគ្នាដែលបានចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយ subscribe និងចុច like នៅខាងក្រោមផងបាទសូមអរគុណច្រើន